بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني من تارينا كنون كتاب رياض الصالحين تغتيت هاي ينشو دول حديث تي بيروي بموي نكنون كتاب ني هاي ينطو بي باب من عن أبي هريرة رضي الله عنه قال: قال رسول الله صلى الله عليه وسلم: يا نساء المسلمات لا تحقرن جارة لجارها ولو فرس نشا. رواه البخاري ومسلم. نكون حديث لي نبي صلى الله عليه وسلم بانحان براب أوي نأجد خان بدال أوي موي دال نأجد خان ربك لون بطو بيجي ربك دا ترق أوي نن تيتوي كدوي جنسو سوى تها تا نبي صلى الله عليه وسلم بدأي بدام جان دوج بدأي خلا نكرون حديث ني أمبي أبي هريرة رضي الله عنه قد باني جيتها رسول الله صلى الله عليه وسلم يم برساحتها يا نساء المسلمات أو بنا ستري الإسلام تنغلاي لا تحقرن جارة لجارها جو كم مرسرا جمبو أم نوي دا جاي جاي دا نجي خان ولو في رسينا شا باتو باي جي چأن بنتج بنتوي كدوي نجن نبي صلى الله عليه وسلم حام ستري دا جي نيا ريب جام بتا جي نيا طب تاين جي نيا جم أين جم ناي أها نن كم آوي مرسرا لا وي دا كلون نن بدال آوي نيا جي خان نو باتو باي جي ربا دا تاو بدال آوي វាមានទំហំទីទួចប៉ុណ្ណាក៏ដោយណាព្រោះនប៊ីប្រាប់ទៅណាវ៉ាឡូហ្វៀរស៊ីណាសាទៅបីជាឲ្យនឹងឆ្អឹងក៏ដោយណាឆ្អឹងចាប់សាច់បន្តិចបន្តិចហ្នឹងឲ្យកុំកុំមើលស្រាលហ្នឹងកុំពីព្រោះអឺអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាតបស្នងឲ្យបើទៅបីជាទង្វើល្អដែលយើងបានសាងនោះទួចប៉ុណ្ណាក៏ដោយអល់ឡោះនឹងតបស្នងអល់ឡោះនឹងផ្ដល់ផលបុណ្យឲ្យនៅក្នុងអល់កូរ៉ានអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាមានបន្ទូលថាហ្វមៃយ៉ាអាម៉ាលមីសកលធរ៉ាតិនខៃរ៉ៃរ៉ាដូច្នេះបុគ្គលណាដែលសាងអំពើល្អទួចប៉ុនក្របស្ពៃគេនឹងឃើញយ៉ាអញ្ចឹងមានន័យថាម៉េចអ្វីដែលយើងបានធ្វើអំពីប្រការល្អបើទៅបីតូចក៏ដោយណាអល់ឡោះតាឡានឹងតបស្នងឲ្យវិញហើយយើងនឹងឃើញទង្វើដែលយើងបានធ្វើនឹងអញ្ចឹងបាននប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំហាមស្ត្រីកុំឲ្យគាត់មើលស្រាលអ្វីដែលគាត់ឲ្យពួកអ្នកខ្លះគាត់គិតថារបស់បន្តិចបន្តួចឲ្យគេវាអត់សមវាអត់អីអញ្ចឹងយើងកុំគិតយ៉ាងដូចនេះគុំពីព្រោះអ្វីដែលយើងផ្ដល់ឲ្យបានប៉ះឡើពីអល់ឡោះស៊ូបហានៅហ៊ូវ៉ាតាឡាបើក្នុងហាឌីសផ្សេងនប៊ីសល្លឡោះបានប្រាប់ថាអញ្ចេះប្រាប់ថាឡាតះកេរ៉ាន់ណាមីលម៉ារូហ្វឆៃអិនវ៉ាឡានអូវឡូអានតលកាអខាកាប៊ីវ៉ាជីនតូលីកមានន័យថាអ្នកមិនត្រូវមើលស្រាលអំពើល្អសំបីតែបន្តិចក៏ដោយកុំមើលស្រាលអំពើល្អកុំមានន័យថាឲ្យយើងធ្វើបើទោះបីជាអំពើល្អនឹងតិចតួចក៏ដោយវ៉ាឡូអានតលកាអខាកាប៊ីវ៉ាជីនតូលីកបើទោះបីជាអ្នកជួបបងប្អូនរបស់អ្នកដោយទឹកមុខញញឹមសើចក៏ដោយណាកុំកុំមើលស្រាលឡើងពីព្រោះអីពីព្រោះវាជាទង្វើល្អអញ្ចឹងទង្វើល្អយើងមិនត្រូវមើលស្រាលយើងមិនត្រូវថាវាទីទួចពេកមិនធ្វើអត់ទេយើងត្រូវតែយើងត្រូវតែធ្វើពីព្រោះអឡតឡានឹងផ្ដល់ផលបានឲ្យដូចលិនអីនិយាយមិនអញ្ចឹងហើយការដែលយើងផ្ដល់ឲ្យគ្នាណាផ្ដល់ឲ្យជាចំណីជាគ្រឿងអ្វីផ្សេងផ្សេងឲ្យអ្នកផ្សេងឬក៏ឲ្យអ្នកជិតខាងក៏ដោយជាហេតុនាំឲ្យយើងចេះសាមគ្គីភាពគ្នាចេះស្រឡាញ់គ្នាណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាមមានប្រសាសន៍ហាឌីសមួយកថាតហាឌូតហាប៊ូចូលពួកអ្នកផ្ដល់ឲ្យគ្នាចោះពួកអ្នកនឹងស្រឡាញ់គ្នាអញ្ចឹងនៅពេលណាដែលស្ត្រីជាមេផ្ទះនេះណាគាត់ផ្ដល់ឲ្យអ្នកជិតខាងរបស់គាត់បើទោះបីជាសម្លបន្តិចបន្តួចបើទោះបីជាម្ហូបបន្តិចបន្តួចណាគាត់លើសពីតម្រូវការរបស់គាត់នឹងផ្ដល់ឲ្យអ្នកជិតខាងរបស់គាត់អាល់ហាំឌូលីលាជាការល្អមែនទែនសំខាន់គឺយើងផ្ដល់ឲ្យអ្នកជិតខាងរបស់យើងដែលជាអ្នកមានតម្រូវការខ្លាំងជួនពេលខ្លះគាត់អ្នកក្រីក្រណាគាត់មិនមានអ្វីហូបទេថ្ងៃនឹងយើងផ្ដល់ឲ្យគាត់ទីទួយមានពិតសម្រាប់យើងប៉ុន្តែសម្រាប់គាត់គឺធំសម្រាប់គាត់គឺសំខាន់ដោយសារគាត់មានគ្រួសារដោយសារគាត់មានតម្រូវការខ្លាំងអញ្ចឹងបាននប៊ីសល្លឡោះអាឡៃសឡាំហាមមិនឲ្យយើងមើលស្រាលពីទង្វើល្អសូម្បីតែបន្តិចក៏ដោយយ៉ានីសាអលមូស្លីមាតឡាតះគីរ៉ុនណាជារ៉ាតុនលីជារីហាវ៉ឡូហ្វីរស៊ីណាសាអញ្ចឹងយើងទាំងអស់គ្នាណាបើទោះបីជាយើងផ្ដល់ឲ្យគេ
ប៉ុប៉ុណ្ណាក៏ដោយយើងត្រូវតែអ៊ីខ្លោសទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាសង្ឃឹមថាអល់ឡោះតាអាឡានឹងផ្ដល់ផលមកឲ្យយើងវិញសង្ឃឹមថាអល់ឡោះតាអាឡានឹងផ្ដល់ផលមកឲ្យយើងនឹងតបស្នងការប្រការល្អល្អដល់យើងតែកុំផ្ដល់ឲ្យគេសន្តិកោឲ្យគេចង់បានអ្វីពីគេមកវិញកុំនៀតអញ្ចឹងកុំមានប្រាថ្នាអញ្ចឹងកុំព្រោះអ្នកខ្លះឲ្យគេមានប្រាចង់បានអីពីគេមកវិញណាកុំធ្វើអញ្ចឹងពេលណាដែលយើងធ្វើអញ្ចឹងគឺយើងមិនបានប៉ះឡើយពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាទេដែលសារតែយើងចង់បានអីពីគេមកវិញយើងអត់អ៊ីខ្លោសចំពោះអល់ឡោះផងបើយើងអ៊ីខ្លោសអាល់ហាំឌុលឡាយើងបានប៉ះឡើយហើយប្រសិនបើគេផ្ដល់មកឲ្យយើងវិញក៏អាល់ហាំឌុលឡាជារីស្គីដែលអល់ឡោះតាឡាផ្ដល់មកឲ្យយើងហើយអញ្ចឹងយើងផ្ដល់ឲ្យអ្នកជិតខាងរបស់យើងឬក៏អ្នកផ្សេងឬក៏អ្នកណាក៏ដោយដែលយើងចង់ផ្ដល់ឲ្យគាត់នឹងឲ្យចិត្តយើងអ៊ីខ្លោសស្មោះទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានោះនឹងយើងនឹងបានប៉ះឡើយពីត្រង់هذا وصلى الله على نبينا محمد وعلى آله وصحبه وسلم عليكم ورحمة الله وبركاته.